ប្រជាជនមកពីខេត្តផ្សេងៗនៃប្រទេសកម្ពុជាកំពុងធ្វើដំណើរទៅកាន់រាជធានីភ្នំពេញភាគច្រើននៃប្រជាជនទាំងនេះគឺជាអ្នករស់រានមានជីវិតពីរបបខ្មែរក្រហម មជ្ឈមណ្ឌលឯកសារកម្ពុជាបានអញ្ជើញពួកគាត់មកទស្សនាសារមន្ទីរប្រល័យពូជសាសន៍ទួលស្លែង នឹងដើម្បីផ្ដល់ព័ត៌មានឲ្យបានច្រើនអំពីតុលាការកាត់ទោសខ្មែរក្រហមនាពេលខាងមុខនេះការមកមើលសារមន្ទីរដែលជាអតីតកុកនិងជាមជ្ឈមណ្ឌលធ្វើទារុណកម្មរបស់ខ្មែរក្រហមបានធ្វើឲ្យអ្នកមកទស្សនាទាំងនេះនឹកឃើញដល់រាល់ការលំបាកដែលពួកគាត់បានជួបប្រទះក្នុងសម័យប៉ុលពតលោកប្រាក់កូនចៅខ្ញុំខ្ញុំថាកូនឯងកំភ្លេចរឿងអតីតកុកមកខ្ចាក់3កំប៉ុងកូនប្តីខ្ញុំជាប់គុកមួយឆ្នាំ រឿងធ្វើមន់អាយស៊ីដាំបាយកកខ្លួនអាយស៊ីមួយឆ្នាំចាញ់មកគឺឲ្យពួកគុំក៏ឲ្យធ្វើបាយចោលប្រជាជនជាង1លាន700,000នាក់បានបាត់បង់ជីវិតក្នុងរបបខ្មែរក្រហមក្នុងនោះប្រជាជនប្រមាណ14,000នាក់មានបុរសស្ត្រីនិងកុមារត្រូវបានដាក់គុកនិងធ្វើទារុណកម្មនៅទួលស្លែងហើយមានតែអ្នកទោសប្រាំពីរនាក់ទេដែលនៅរស់រានមានជីវិត ការសម្លឹងមើលរូបថតរាប់រយរបស់ជនរងគ្រោះលោកយាយយេតសម្ដែងនៅការកាន់ទុកដ៏ក្រៀមក្រំចំពោះសាច់ញាតិដែលគាត់បានបាត់បង់ក្នុងសម័យនោះអូនប្រសាជាជីកដំឡូងបែបផ្ទះជីកដំឡូងបែបផ្ទះតាន់បានស៊ីហងទីវាយក្នុងគុំឡុងងាប់គុំសារមួយទៀតទៅបែរយ៉ាប់ផ្ទះហ្នឹងទីវាយងាប់នៅក្បែរយ៉ាប់ផ្ទះមួយទៀតទៅគឺតែអស់ច្រើនហើយខ្ញុំ ជាងដប់អ្នកទាំងអស់ទាំងបងទាំងប្អូនទាំងកូនបានជាម៉ាយកូនប្របីបានដឹងកន្លែងតែ6ទេមានដូនជីមួយក្រុមក៏បានចូលរួមក្នុងដំណើរទស្សនកិច្ចនេះដែរដូនជីជាលេងដែលមកពីរាជធានីភ្នំពេញចងចាំពីការធ្វើទុកបុកម្នេញដែលព្រះសង្ឃនិងដូនជីបានជួបប្រទះចន្លោះឆ្នាំ 1969ឲ្យពាក់ឯកសារសិទ្ធិទាំងអស់ អត់មានឲ្យក្រុងចពោទេអត់មានឲ្យមានសញ្ញាសម្គាល់អីថាជាអ្នកកាន់សិលអត់មានតែມັນធ្វើតាមវាវាសម្រាប់ចោលវាបាយចោលវាបង្អត់អាហារយើងខ្លាំងជាងការសម្លាប់ប្រជាជនខ្មែរអ៊ីស្លាមក៏ទទួលការឈឺចាប់យ៉ាងធ្ងន់ធ្ងរនៅក្រោមបនប៉ុលពតនេះដែរ យោងតាមអ្នកប្រវត្តិសាស្ត្រដែលបានប៉ាន់ប្រមាណពីចំនួនរបស់ប្រជាជនខ្មែរអ៊ីស្លាមដែលបានស្លាប់នៅក្នុងរបបខ្មែរក្រហមគឺមាននៅចន្លោះពី100,000នាក់ទៅ600,000នាក់សាមឡេះគឺជាកសិករម្នាក់មកពីខេត្តព្រៃវែងដែលមានជោគវាសនាល្អនៅរស់រានមានជីវិតពីទារុណកម្មដ៏សាហាវឃោរឃៅនេះអាយអយស៊ីសាច់ជ្រូកសាច់អីវិញចាំវាអត់ត្រូវស៊ីទេសាច់ជ្រូកហ្នឹងណា បាទហើយអញ្ចឹងវាបខំតើវាបខំយ៉ាងទៅយើងអាចយកតែជាវាងអាខ្លះវាសម្លាប់ចោលទៅវាសម្លាប់ច្រើនក៏ដែរយើងមិនឃើញផ្នែកណាសម្លាប់ច្រើនដែរបងប្អូនខ្ញុំសម្លាប់អស់អំពើគ្រួសារកាលពីរដូវក្តៅឆ្នាំ2006តុលាការមួយត្រូវបានរៀបចំឡើងក្នុងគោលបំណងកាត់ទោសមេដឹកនាំថ្នាក់កំពូលរបស់ខ្មែរក្រហមតើអ្នកមកទស្សនាគិតយ៉ាងណាចំពោះតុលាការនេះ តើវាអាចនាំយកយុទ្ធធរឲ្យជន់រងគ្រោះបានឬទេបាទឡើងនឹងកំហឹងឈឺចាប់ហើយដល់មានអង្គការថាអង្គការពិភពលោកមកកាត់សេចក្តីក៏ប៉ុណ្ណឹងខ្ញុំមានត្រីអរអីព្រះបំបានណាស់មកដល់អត់មានណាឲ្យកូនឲ្យប្តីហ្នឹងក៏វិបាកហ្នឹងឲ្យជ្រូកឲ្យអីខ្លះគោពេអីមើលខ្លះអញ្ចឹងតែមិនឲ្យតែតុលាការជូនប្រជាពលរដ្ឋដែលអត់ឈឺចាប់ហ្នឹងក៏មកវា ក៏មកស្ដាយស្នោដែលអត់មានណាតែខៃណាអត់មានវាប្រជាពលរដ្ឋដែលគាត់ស្លាប់ទៅវាស្ដាយណាស្ដាយដែលអត់ទាន់កាត់ទោសខ្មែរក្រហមហើយយើងវាអត់មានបានការវាស្ដាយណាចំណុចត្រង់ហ្នឹងខ្ញុំហ៊ានឆ្លើយថារឿងយុទ្ធធម៌មិនយុទ្ធធម៌ហ្នឹងខ្ញុំមិនទាន់ហ៊ានអត្តនមត្តដោយជាក់លាក់ទេថាព្រោះយើងមិនទាន់ស្វែងយល់ច្បាស់ថាតើតុលាការនឹងទីកាត់ទោសនៅថ្ងៃខាងមុខរបៀបណាលៀបណាណា ខ្ញុំសង្ឃឹមថាយុទ្ធធម៌នឹង 50% ខ្ញុំសង្ឃឹមថាអញ្ចឹងចាផ្នែក
ការកាត់ទោសលើកដំបូងត្រូវបានគេរំពឹងថានឹងចាប់ផ្ដើមនៅដើមឆ្នាំ2008អ្នកមកទស្សនាភាគច្រើនត្រឡប់ទៅលំនៅឋានវិញដោយសង្ឃឹមថាតុលាការកាត់ទោសខ្មែរក្រហមនឹងនាំមកនៅយុត្តិធម៌ដល់ពួកគេក៏ដូចជាដល់ប្រជាជនកម្ពុជាទាំងមូល